បាទព្រមរិទ្ធីអហើយនិយាយធាតខ្សលនៅក្នុងភីបឆាណែលដឹកនាំបាទក្នុងខ្លួនយើងនេះវាមានទឹកដីផ្កឹងខ្សលក្នុងលើផែនដីនេះមានទឹកដីផ្កឹងខ្សលដែរក្នុងចក្រវាលហ្នឹងមានទឹកដីផ្កឹងខ្សលដែរបាទយើងបានសិក្សាអំពីច្បាប់ចក្រវាលយើងឃើញថាភពផែនអីក៏មកពេលទឹកដីផ្កឹងខ្សល មនុស្សយើងក៏កើតមកពីទឹកដីភ្លើងខ្យល់ហើយសัตว์ក៏កើតមកពីទឹកដីភ្លើងខ្យល់ហើយវិញ្ញាណរបស់យើងក៏កើតមកអំពីទឹកដីភ្លើងខ្យល់ដែរអញ្ចឹងហើយបានជាក្នុងខ្លួនមនុស្សម្នេមម្នាក់មានធាតុទាំងបួនហ្នឹងណាអានេះមែនហុងសុយមែនហុងសុយអីទេណាជាជាការប៉ិតនៅក្នុងខ្លួនយើងគឺមានធាតុទឹកដីភ្លើងខ្យល់ហ្នឹងគ្រាន់ថាអ្នកខ្លះដែលមានអ្នកខ្លះបាឡែនគ្នាទឹកដីភ្លើងខ្យល់ហ្នឹងគឺប្រហハប្រハគ្នាអ្នកខ្លះ មានធៀតណាមួយច្រើនជាងទៅឬក៏មានធៀត2ច្រើនជាងឬក៏3ច្រើនជាងទៅសម្រាប់មនុស្សដែលមានធៀតភ្លើងច្រាមយើងដឹងហ្នឹងគាត់ខឹងច្រានគាត់ឆេវឆាវគាត់កាចសម្រាប់មនុស្សដែលមានធៀតដីច្រាវហ្នឹងគឺថាគាត់អត់ធ្មត់គាត់អត់ធ្មត់គាត់រឹងប៉ឹងគាត់ធន់ណាស់សម្រាប់មនុស្សដែលមានធៀតទឹកច្រានហ្នឹងគឺស្ឡូតស្ឡូតតិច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  សម្រាប់មនុស្សដែលមានធៀតខ ճ ល់ច្រើនហ្នឹងគឺថាធ្វើអីមួយលឿនវុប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 ហ្នឹងហើយយើងប្រាប់គាត់មិនតាន់យល់មកធ្វើបាត់ហើយហើយគាត់ធ្វើអីមួយចង់បានលទ្ធផលឆាប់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 បាទក្នុងភាពច្នាក់ដឹកនាំគឺយើងតែមានធៀតទាំង4ហ្នឹងហើយព្រោះធៀតទាំង4ហ្នឹងត្រូវការដឹកនាំមនុស្សពីព្រោះថានៅក្នុងស្ថាប័នរបស់យើងមានអ្នកខ្លះគាត់មានអ្នកខ្លះគាត់រឹងអ្នកខ្លះគាត់ទន់អ្នកណាទន់យើងជួយពង្រឹងអ្នកណារឹងយើងទន់ខ្លះទៅ មានធាតមានធាតតុននៅចំបុកចបាលលីឡំគ្នាតែបាទចាន់ដើនផ្លៅកែងជម្រាបសួរលោកគ្រូខ្ញុំមានដីនិងមានកម្រងធ្វើចម្ការនិងដាំដំដំណាំប៉ុន្តែអត់មានលុយតើត្រូវធ្វើដូចម្ដេចបាទអត់មានលុយចែកដីឲ្យគេខ្លះទៅហើយបើមិនចង់ចែកដីឲ្យគេទេលក់ដីខ្លះទៅណាហើយចម្ការខ្លះយើង បាទយើងមិនចង់ច្នៃលុយមិនចង់ចែកអោយគេទេយើងចាប់ដើមធ្វើតូចតូចសិនទៅយើងធ្វើដាក់ស្រួលស្រួលសិនទៅដូចជាយើងតែងអាក្របកាជูกរាត់មកយើងຫາអត្រាក់មកខ្ជួរហ្នឹងហើយយើងព្រោះអាក្របកាជูกរាត់ហ្នឹងណាព្រោះវាទៅហើយវាដោះឡើងទៅវាទៅជាកលែងគេមកថតមកលេងអញ្ចឹងទៅយើងយកលុយខ្លះខ្លះមកណា12000រៀលមកហើយ យើងបានដល់លុយនឹងហើយយើងជីកដងទឹកយើងជីកស្រះទឹកយើងដាំនេះយើងដាំនោះជាបតតបទៅមានដីនឹងគឺលុយឯងហើយបើសិនជាយើងកំណាញ់យើងអត់ព្រមធ្វើអីសោះអត់ព្រមចែកអីសោះគេអាហ្នឹងតាមរយៈធាការរបស់យើងវាយូរតែបើយើងធ្វើជាគម្រោងផែនការអីមួយហើយយើងចែកបរាយអីគេទៅចែកបរាយឲ្យគ្នាទៅវាតែលឿនបាទ បាទមានទៀតទេបាទសំណួរសួស្ដីជម្រាបសួរលោកគ្រូខ្ញុំសល់លុយតិចតួចតាកូរ៉េអីអឺទី1សួស្ដីត្រូវសួរខ្លួនឯងថាតើចេះអីចេះអីច្បាស់ចេះអីប្រកបណាអាចចេះច្បាស់ បាទសូមទោសណាដោយជាមានសម្លេងរំខាន ប <laughs> ាទអ្វីដែលយើងចេះហ្នឹងយើងមើលទៀតរឿងខ្លះយើងចេះប៉ុន្តែវាមិនមែនជាតម្រូវការទេនេះចំមានថាយើងចេះប៉ុន្តែវារលួយមិនបានអ្នកខ្លះធ្វើអ្វីដែលខ្លួនចេះហើយរលួយមិនបានខំធ្វើដែរហ្នឹងថੰងហ្នឹងជាក្តីសម័យកំណត់អ្នកចំនួនកំណត់អ្នកដកស៊ីអត់ទេអ្វី ដែលគេចេះគេមើលថាតើរ៉ោលួយបានអត់បើរ៉ោលួយបានបានគេធ្វើកិច្ចការងារមួយហ្នឹងតើមានតតើរ៉ោលួយបានតើបលួយហ្នឹង support ដំណើរបេសកកម្មហ្នឹងអ្វីដែលយើងចូលចិត្តអ្វីដែលយើងចេះហើយយើងរ៉ោលួយមិនបានគេទុកធ្វើនៅពេលក្រោយពេលដែលយើងរកស៊ីបានលុយ សอลលុយរាប់ផ្សែងឬក៏រាប់លៀនហើយយើងអាចធ្វើអវ័យដែលយើងចេះហើយយើងចូលចិត្តអត់លុយក៏បានដែរធ្វើដូចខាត់ក៏បានដែរអញ្ចឹងសួរវត្តគិតមើលថាតើអវ័យដែលខ្លួនចេះហ្នឹងរកលុយបានឬអត់បើរកលុយបានចាំធ្វើបើរកលុយបើរកលុយមិនបានទេកុំធ្វើតើរៀនអវ័យដែលរកលុយបានសិនអាហ្នឹងថាកំណត់ជាអ្នកចំនួនគឺធ្វើអញ្ចឹងបាទហូប ហើយរតនាកាត់កញ្ចក់ខ្ញុំទិញផ្ទះតែចម្ពះធនាគារច្រើនធនាគារមួយខែ550ដុល្លារជួលឲ្យគេបាន300ដុល្លារនេះបាទរកឃើញមុខហើយរកឃើញមុខហើយបាទយើងក្នុងការទិញផ្ទះវាមានវាមានរឿង២ដែលយើងត្រូវគិតទី1គឺចំណូល ប្រចាំខែទី2គឺចំណូលគឺតម្លៃទ្រព្យចំណូលប្រចាំខែមានន័យថាយើងតែងមករកលុយបានណាឬក៏អត់រកលុយបានក៏បានដែរប៉ុន្តែវាឡង់ថ្លៃទៅថ្ងៃអនាគតបើវាឡង់ថ្លៃទៅថ្ងៃអនាគត យើងសួរមកខ្លួនយើងប៉បថាអាចចំណាយប្រចាំខែហ្នឹងគឺយើងមានលទ្ធភាពក្នុងការចំណាយឬក៏អត់ណា300បន្តិចណា អញ្ចឹងបើសិនជាប្រចាំខែរកលុយមិនបានបន្តែវាអាចឡើងថ្លៃអួតថាយើងផ្ទះនេះនឹងទិញ100,000រស់មិនបានទេជួលក៏មិនបានឬក៏ជួលបានតែខាតបន្តែមួយឆ្នាំក្រោយវាអាចឡើងទៅជា200,000អញ្ចឹងយើងសួរថាតើយើងលទ្ធភាពយើងមានបង់ហ្អេបើយើងមានបង់អូខេយើងសុកចិតបង់ចោលទៅដើម្បីបានអាចចំណូលកំណើនទ្រពនោះបាទ ដោយកណៃបងហួយរัฒនាអញ្ចឹងបើសិនជាអឺបងទនីគី550ហើយជួលបានតែ350ឯខាតហើយប្រចាំខែហ្នឹងប៉ុន្តែប្រចាំឆ្នាំវាឲ្យឡើងថ្លៃឯងបើឡើងថ្លៃហើយបងអាចរត់រួយបងរត់ទៅណារត់រួយបងរត់ទៅអូខេសម្រាប់បងប្អូនផ្សេងទៀតខ្ញុំឲ្យយល់ថាមានលុយយកទៅបង្កើតលុយសិន មានលុយយកទៅធ្វើចំនួនសិនមានលុយយកទៅបង្កើតទ្រព្យសិនមានលុយអាចយកទិញដីមានលុយអាចយកបើកហាងកាហ្វេមានលុយអាចយកមកទិញខេនខោសិនហើយចាំបានថាចំណូល cash flow ប្រចាំថ្ងៃនឹងហើយចាំយកទៅទិញដីទិញផ្ទះព្រោះផ្ទះມັນអស់ទេនិយាយថាផ្ទះມັນអស់ទេប៉ណ្ណវាឡើងថ្លៃប៉ណ្ណតែយើងរស់ស៊ីវាបានច្រើនជាងការឡើងថ្លៃចាស់ហ្នឹងទៀតខ្ញុំឧទាហរណ៍ថាវីឡានៅទីក្រុងភ្នំពេញមួយ1000ដុល្លារឥឡូវនេះពេលនោះអត់មានលុយទិញអញ្ចឹងយើងកំដរអាចទិញ ប៉ុន្តែស្រាប់តែ3ឆ្នាំក្រោយវីឡានេះវាឡើងទៅជា5លានដុល្លារចំណែកឯយើងយើងរស់បានប្រហែលយើងរស់បាន10ភាលានដុល្លារឯនោះណាអញ្ចឹងទេវាមិនអស់ទេសំខាន់បង្កើតប្រភពប្រាក់ចំណូលសិន